ហេតុអីបច្ចុប្បន្នមករូបខាន់ទូលមកគុំចឹងព្រះយេស៊ូវបត្រានឹកព្រះដ៏ខ្ពង់ខ្ពស់សុំមេត្តាគុំធ្វើទុកទូលមកគុំអីអេមើលណាស្អីគេនោះភ្នោខ្មោចកន្លែងគេកាប់សាក់សពអើយតតតអញក៏ថាមានមានខ្មោចមែនទេហ៎ខ្មោចយកទៅទៅទៅអញឃើញអីវាគ្មានខ្មោចទេគេស្មោអូយចុះសំឡេងនោះចេញមកពីណាទៅហ៎ចេញមកពីណាលោកគ្រូយើងត្រូវតែដើរពីពងជ្រូកទាំងនោះពួកវាជាសត្វមិនស្អាតហើយគ្រោះថ្នាក់ទៀតផងទេដូចជាមានរឿងអ្វីផ្សេងប្រយ័ត្នខ្លួនបុត្រានិចព្រះនៅកន្លែងនេះអ្នកដែលមានបាបតែងតែស្ដាប់បញ្ជាយើងឯងឈប់ទៅអូយបរោះនោះកាប់អីទៅហេតុអីបច្ចុប្បន្នរុកខានទូលមកគុំចឹងព្រះយេស៊ូវបត្រានឹកព្រះដ៏ខ្ពង់ខ្ពស់សុំមេត្តាគុំធ្វើទុកទូលមកគុំអីណែវិញ្ញាណអាក្រក់ឆាប់ចេញពីគេទៅឯងឈ្មោះអីពួកយើងនេះគឺមានឈ្មោះថាកកតបយើងមានគ្នាច្រើនណាស់ដែលនៅក្នុងបរមមួយនេះក៏មិនជួនពួកយើងទៅឆ្ងាយអីឲ្យយើងចូលវងជ្រូកវិញទៅសូមបញ្ជូនយើងទៅទៅឲ្យទូមកគុំទៅតាមត្រង់ផងទៅទេចូលអ្នកទៅផ្ទះវិញចុះហើយប្រាប់បងប្អូនពីដំណើរព្រះបានប្រោះដល់អ្នកនិងពីក្តីមេត្តារបស់ត្រង់យេស៊ូវរឿងឯងហើយនឹងយើងនៅមិនទាន់ចប់ទេនៅមិនទាន់ចប់ទេអំណាចលើមនុស្សលើធម្មជាតិនិងលើអ្វីអ្វីដែលមើលមិនឃើញទៀតផងគ្រីចូលទៅប្រាប់អ្នកឯទៀតពីការនេះផងយើងនៅជាមួយឯងជានិច្ចជាលើកទី1ហើយដែលខ្ញុំមានការយល់ច្បាស់ហេដល់ពេលដែលយើងទៅផ្ទះយើងវិញហើយណាហូហូយើង
ตาฮะ